hai. ខ្ញុំបកការណាខ្ញុំបាទសូមថ្វាយបង្គំព្រះសង្ឃព្រះចរន្តរៈគ្រប់ព្រះអង្គដែលនិមន្តចូលរួមនៅក្នុងកម្មវិធីខួប45ឆ្នាំនៃកំណើតសាធារណរដ្ឋខ្មែរនិងខួប24ឆ្នាំនៃសន្ធិសញ្ញាទីក្រុងប៉ារីកិច្ចព្រមព្រៀងទីក្រុងប៉ារីថ្ងៃ23ដុល្លារ1991ខ្ញុំបកការណាខ្ញុំបាទឈ្មោះហាសានកសិនខ្ញុំបាទជាអ្នកជំនាញចំនួនក្រោយបំផុតមុនសាធារណរដ្ឋខ្មែររលំហើយខ្ញុំបាទធ្លាប់ជាប់គុកសម័យខ្មែរក្រហមមួយឆ្នាំដែរមុននឹងមានសេរីភាពមករស់នៅស្រុកនេះប្រមាណ37ឆ្នាំខ្ញុំសូមគោរពយុទ្ធមិត្តរួមរបុត្រនៃអតីតរបបសាធារណរដ្ឋខ្មែរព្រមទាំងបងប្អូននិងមិត្តរួមជាតិខ្មែរជាទីគោរពរាប់អានខ្ញុំប្រកាសថាខ្ញុំបាទតំណាងឲ្យចៅណាខ្មែរម្ចាស់ស្រុកប្រចាំសហរដ្ឋអាមេរិកសូមគោរពនិងសូមធ្វើគារវកិច្ចជូនលោកនិងនាយកនាយករៀមច្បងទាំងអស់លោកស្រីដែលអញ្ជើញចូលរួមនៅក្នុងពិធីនេះថ្ងៃនេះខ្ញុំសូមស្វាគមន៍ផងដែរដល់សមាជិកាប្រតិភូចៅណាខ្មែរម្ចាស់ស្រុកនៅតាមរដ្ឋនានាដែលអញ្ជើញមកនៅក្នុងថ្ងៃនេះមានជាអាពីរដ្ឋកាលីហ្វ័រនីនេះតែម្ដងហើយនៅមកពីក្រុមផ្សេងៗពីរដ្ឋ Massachusetts រដ្ឋ Virginia រដ្ឋ Maryland និងពីប្រទេសបារាំងប្រទេសស្វីសខ្ញុំបាទមិនអាចរៀបរាប់ឲ្យអស់ទេដោយសារពេលវេលាយើងមានកំណត់ខ្ញុំបន្តមកទៀតខ្ញុំសូមជម្រាបថាវិធីជួបជុំជីវប្រវត្តិសាស្ត្រនេះមិនអាចកើតមានឡើងបានទេបើគ្មានការជួយជ្រោមជ្រែងពេញទំហឹងពីជនរួមឈាមខ្មែរក្នុងចលនាខ្មែរម្ចាស់ស្រុកបងប្អូនខ្មែរជាម្ចាស់ទឹកម្ចាស់ដីនិងពីជាតិសាសន៍ជាមិត្តជាពលរដ្ឋមួយចំនួនដែលស្នេហាសិទ្ធិសេរីភាពយុត្តិធម៌និងលទ្ធិប្រជាធិបតេយ្យនៅក្នុងថ្ងៃនេះដោយសារយើងមានភាពបរទេសខ្ញុំប្រកាសថាខ្ញុំបាទសូមអានធ្វើជាសេក្រារីទទួលស្គាល់ acknowledgement and recognition ជាភាសាអង់គ្លេសដោយសង្ខេបមុននឹងសូមអញ្ជើញលោកស្រីដែលត្រូវជាភៀវកិត្តិយសអញ្ជើញមកពីជិតឆ្ងាយហើយនឹងលោកប្រធានចៅណាខ្មែរចាស់ស្រុកដែលសូមអញ្ជើញឡើងនៅលើវេទិកាហើយនៅពេលបន្តិចទៀតនេះបាទ respected venerable Buddhist clergy, good afternoon ladies and gentlemen, respected commanders, officers of the US and Khmer Republic Armed Forces, fellow Khmer compatriots and distinguished guests. My name is Hassan Qasem. I represent Khmer Mecha Srok in the United States. First of all, I'd like to welcome all Khmer Mecha Srok delegates from other countries and the United States who have traveled a long way from France, Switzerland, California, Connecticut, Florida, Georgia, Massachusetts, Minnesota, New Hampshire, New York, Texas, Virginia, Washington State, etc. to join our historic reunion today. Due to time limit, please forgive us for not being able to recognize all delegates from other states. This event wouldn't have been possible without the full commitment and support from all of you, the Khmer and Master of the Land. We also recognize our American and other foreign friends for making efforts to be part of our KMS sponsored event.
We are all freedom, justice, and democracy loving people. វត្តមានលោកលោកស្រីបងប្អូនយើងនៅជិតឆ្ងាយជាមួយនឹងចលនាខ្មែរម្ចាស់ស្រុកនៅថ្ងៃនេះធ្វើឲ្យយើងនឹកឃើញគ្នាមួយដែលខ្មែររួមរំគ្នាជាភេតរៈភាពជាមិត្តភាពជាជាតិសាសន៍ឈាមជ័រតែមួយរួមដៃគ្នាការពារមាតុភូមិរបស់ខ្លួនទុកស្កាត់ទោសប្រីយូនខាងជើងនឹងវិកងឆ្លៀនពៀនមិនឲ្យយកប្រទេសកម្ពុជាកាលពី45ឆ្នាំមុនគ្រានោះខ្មែរបញ្ញាចិត្តស៊ូប្រូជីវិតដើម្បីការពារទឹកដីជាតិនិងសាសនាជាបន្តទៅទៀតនេះខ្ញុំបាទសូមអញ្ជើញលោកស្រីបណ្ឌិតចាក់សុខុនអញ្ជើញឡើងសម្រួមកិច្ចអាយ៉ាវ៉ាត់នៅលើវេទិកានេះ And I also would like to go by the order of my MC here. After Dr. Chak Sakon, Commander Tara Tan Thak, please come to the stage. Major General Joe Potter, please. Commander Joe Prokovio, Dr. Gaffa Yemet, Dr. Alan Graham, Attorney Morton Scholar, Mr. Romney, Musa Borome, and Hassan Poklon, and Colonel Turntide. Your presence with us today reminds us of a moment when the Khmer stood up together as brothers and sisters of common descent to defend our motherland from communist North Vietnamese and Viet Cong aggression 45 years ago in 1970. That moment, the Khmer were determined to make the ultimate sacrifice to defend the country, the nation, and the religion. បន្ទាប់ពីនេះខ្ញុំសូមប្រគល់បញ្ជាការជូនលោកដើម្បីប្រារព្ធពិធីវឌ្ឍនកិច្ចវណ្ណាវុធជានិមិត្តរូបពីកងទ័ពជាតិទាហានដែលជួនឹងពិធីវឌ្ឍនាវុធអញ្ជើញជាក្រោបឈរខ្ញុំប្រកាសសូមឲ្យទាហានស្លៀកឯកសណ្ឋានគំនប់គោរពហើយសូមឲ្យបងប្អូនទាំងអស់ដែលស្លៀកពាក់ជាស៊ីវិលសូមមេត្តាប្រោសឈរដើម្បីផ្ដល់កិត្តិយសដល់ការដើរក្បួនមួយជាទម្លាប់ក្នុងពិធីធ្វើវឌ្ឍនកិច្ចបាទហើយបន្តទៀតខ្ញុំប្រកាសអភិបាលនឹងសូមអញ្ជើញគោរពវិញ្ញាណខាន30វិនាទីដល់បុគ្គលបុគ្គលប្រុសវិរៈជនពលជាជីវិតនៅក្នុងបុគ្គលហេតុជាតិគ្រប់សម័យកាលហើយនឹងមានការគោរពទុំជាតិនិងភ្លេងទុំគ្រប់ទុំជាតិអាមេរិកាំងហើយនឹងសាធារណរដ្ឋខ្មែរដូច្នេះខ្ញុំសូមលោកវិជាការដឹកនាំពិធីNow, without further ado, ladies and gentlemen, I'd like to invite the commander for this ceremony to assume command position for the military review, marching, present arms, and other protocols. We ask that those wearing uniforms salute the flags and national hymns of the Kingdom of Cambodia, the American Star-Spangled Banner, and the Khmer Republic. Those not wearing uniforms, please rise and remain silent for a few moments. Also, we ask that you pause 30 seconds for a moment of silence to remember our fallen heroes who made the ultimate sacrifice for the cause of freedom and democracy after the military ceremony. Thank you.
ឥឡូវនេះពិធីគោរពទង់ជាតិអាមេរិកបានចប់សព្វគ្រប់ហើយខ្ញុំសូមអញ្ជើញលោកលោកស្រីនិងមេជាតានិងនាយកទាំងអស់មេតាប្រំពៃគោរពទង់ជាតិសាធារណរដ្ឋខ្មែរសម្រាប់ហើយតទៅទីនេះខ្ញុំបាទសូមអញ្ជើញសូមមេត្តាក្រោបឈរមកលើទៀតដើម្បីគោរពវិញ្ញាណក្ខន្ធវីរៈជនខ្មែរទាំងអស់ទាំងស្រីទាំងប្រុសដែលបានបូជាជីវិតបរិជីវិតនៅក្នុងបុព្វហេតុជាតិចំនួន30វិនាទីសូមមេត្តាក្រោបឈរហើយមេត្តាស្មឹងស្មាតសូមអរគុណ I'd like to ask our friends to riseFor 30 seconds in memory of those who made the ultimate sacrifice for the cause of freedom in defense of the motherland. Thank you. សូមអរគុណហើយសូមអញ្ជើញសម្រាប់ហើយតទៅទៀតនេះខ្ញុំបាទសូមនិមន្តព្រះសង្ឃដែលមានព្រះអង្គវិជ្ជាគ្រូចៅអភិការវត្តជួតញ្ញាត្រៃកោជួតញ្ញាណៅជួនណានៅទីក្រុង LA ប្រដេជគុណគង់សុផាន់សូមមេត្តានិមន្តយោមោតាសាវេរោអតสัจจยัมบังกะเลอัปปาราจิตตปัลลังเกสัยเสปะทวิปังอภิเสเกสัพเพปุญฺเทนังอาคัพปัตตปะมตะติสนังคัตตังสมยังปะเพียตังสหนทิตังสุขิโนสมหนตจะสยิตทางพระมัยจังเตอะคินังกายกรรมังวิจากรรมังปะเตอะคินังมโนกรรมังปะนิทิเตปะเตอะคินาปะเตอะคินานิกัตถวานลภันตัตเถปะเตอะคิเน
Thank you.